ប្រាសាទអង្គរវត្តគឺជាគោលដៅទេសចរដែលខានមិនបានសម្រាប់ភ្ញៀវទេសចរនៅពេលដែលពួកគេអញ្ជើញមកទស្សនាខេត្តសៀមរាបប៉ុន្តែកន្លងមកនេះម្ចាស់រថយន្តនិងរឺម៉កកង់3ជាច្រើនបានធ្វើការចតយានយន្តរបស់ខ្លួនខុសទីតាំងកំណត់បណ្ដាលឲ្យទីធ្លាសាធារណៈមុខប្រាសាទអង្គរវត្តមានសភាពរញ៉េរញ៉ៃបាត់បង់សណ្ដាប់ធ្នាប់របៀបរៀបរយដើម្បីរក្សាបាននូវសោភ័ណភាពទេសភាពស្រស់បំព្រងបរិស្ថាននិងសណ្ដាប់ធ្នាប់សាធារណៈល្អប្រសើរអាជ្ញាធរជាតិអប្សរាបានសម្រេចធ្វើការរៀបចំបរិវេណខាងមុខប្រាសាទអង្គរវត្តដែលចាប់ផ្ដើមពីការរៀបចំទីចំណតរថយន្តនិងដាំកូនឈើឡើងវិញក្នុងការរៀបចំសណ្ដាប់ធ្នាប់សាធារណៈនេះអាជ្ញាធរជាតិអប្សរាបានធ្វើការបំផុសស្មារតីឲ្យម្ចាស់យានយន្តទាំងអស់ចូលរួមចំណែកដោយទទួលខុសត្រូវក្នុងនាមជាពលរដ្ឋល្អដើម្បីចូលរួមចំណែកឲ្យរមណីយដ្ឋានអង្គររបស់យើងនឹងជាពិសេសមុខប្រាសាទអង្គរវត្តនឹងឲ្យមានរបៀបរៀបរយសម្រាប់ធ្នាប់សាធារណៈល្អប្រសើរអាជ្ញាធរជាតិអប្សរាបានរៀបចំនៅការកែសម្រួលនៅចំណតរថយន្តបាទចំណតរថយន្តនេះពីមុនមកគឺថាយើងមានចំណតរថយន្តបណ្ដោះអាសន្នមួយនៅខាងមុខប្រាសាទអង្គរវត្តនឹងបាទក៏ប៉ុន្តែនោះគឺជាទីតាំងបណ្ដោះអាសន្នដោយសារតែយើងកំពុងតែរៀបចំចំណតរថយន្តនៅប៉ែកខាងលិចនឹងបន្តិចនឹងឲ្យបានល្អប្រសើរអញ្ចឹងក្នុងពេលហ្នឹងគឺយើងរៀបចំចំណតរថយន្តខាងរបស់យើងនឹងបានរួចរាល់ហើយដូច្នេះត្រូវបញ្ឈប់ប្រតិបត្តិការនឹងតែម្ដងបាទអញ្ចឹងហើយដើម្បីឲ្យមានសម្ដាប់ធ្នាប់របៀបរៀបរយនឹងសូមបងប្អូនប្រជាពលរដ្ឋរបស់យើងទៅចូលចតបាទយានយន្តរបស់ខ្លួននឹងនៅទីកន្លែងចំណតដែលបានរៀបចំទុកជូននឹងបាទខ្ញុំឈ្មោះង៉ែតអ៊ីតបាទប្រកបបរអ្នកបើកបររថយន្តបើកតែតាមរបស់ខ្ញុំរានធំយើងមកចតចំណតនេះវាមានស្ដាប់ធំល្អវាអត់មានស្ទះនៅខាងមុខអង្គរយើងណាបាទណាបើយើងមកចតមកផត់មកក្រោយនេះមកវាឃើញថាស្ដាប់ធ្នាប់យើងវាល្អបាទដែលខ្ញុំមកចតនៅទីនេះព្រោះថាខ្ញុំវាមើលទៅវាអត់មានភាពញ៉ៃញ៉ៃនៅដូចឯមុខទេកន្លែងនេះគឺស្លាស់ស្រួលទាំងភៀវទេសចរទាំងឡានមកគឺយើងចុះមកថាគេជិះក៏ជិះគេមិនជិះក៏ហើយតើយើងនៅដូចឡែកវាអត់ដូចនៅខាងមុខយើងមើលទៅវាអត់ល្អមើលភ្នែករបស់ភៀវហ៎បាទដូចវាអត់មានសម្បត្តិធ្នាប់បាទអូយើងអូនមានសម្បត្តិធ្នាប់យើងកុំចតញ៉ៃញ៉ៃតាមថ្នល់តាមផ្លូវភៀវដើរចេញចូលវាអត់ល្អមើលបាទការផ្លាស់ប្ដូរទីបរិស្ថានខាងមុខអង្គរមកខាងក្រោយខាងក្រៅអង្គរនេះខ្ញុំគិតថាគឺល្អម្យ៉ាងចាវថាភ្ញៀវវាអត់ដើរទៅមានប៉ះពាល់ញ៉ៃញ៉ៃអញ្ចឹងណាចាវហើយបើសិនជាដាក់មកខាងនេះវាមើលទៅស្អាតដែរឡានដែលយើងចតមើលទៅភ្ញៀវវាទេសចរមកឃើញអនាម័យស្អាតជាមួយគ្នានឹងការរៀបចំចំណតរថយន្តនេះអាជ្ញាធរជាតិអប្សរាក៏នឹងមានផែនការដាំកូនឈើឡើងវិញនៅក្នុងបរិវេណខាងមុខប្រាសាទអង្គរវត្តនិងតាមផ្លូវសាធារណៈជុំវិញនេះផងដែរអញ្ចឹងតើយើងអាជ្ញាធរជាតិអប្សរានឹងត្រូវធ្វើអ្វីនៅទីតាំងអតីតបរិវេណចំណតបណ្ដោះអាសន្ននោះទីកន្លែងហ្នឹងគឺថាអាជ្ញាធរអប្សរានឹងរៀបចំដាំកូនឈើឡើងវិញដាំស្មៅឡើងវិញដើម្បីបង្កើនសោភ័ណភាពនិងបង្កើត
បរិស្ថានបៃតងជុំវិញនឹងបាទដើម្បីឲ្យកាន់តែមានភាពតាក់ទាញកាន់តែមានភាពស្រស់ស្រាយបាទសូមបញ្ជាក់ថារាល់កិច្ចការដែលបានរៀបចំខាងលើគឺជាសកម្មភាពការងារមួយផ្នែកនៃផែនការរួមក្នុងការរៀបចំរបៀបរៀបរយសម្រាប់ធ្នាប់សាធារណៈមកប្រាសាទអង្គរវត្តឲ្យសមស្របទៅតាមលំហនៃយានយន្តនិងចរាចររបស់ភ្ញៀវទេសចរ។